ចាជំរាបសួរបងអូនអរគុណចាថ្ងៃនេះជួបគ្នាទៀតហើយចាណាចាជាមួយនឹងចាប្រភេទអាវសុខភាពបងណាចាអានេះគឺអាវសុខភាពបងអូនអរគុណចាអាវសុខភាពបងណាចាអាវសុខភាពបងអូនអរគុណចានេះគឺបោះហុងកុងសុទ្ធ 100% គឺថាស្អាតខ្លាំងមែនតើចាបោះហុងកុងសុទ្ធ 100% ស្អាតខ្លាំងមែនតើបងណាចាជាប្រភេទអាវប៉លីម៉ុងទីកុយចាអាវប៉លីម៉ុងទីកុយបងណាចាស្អាតខ្លាំងមែនតើចាសម្រាប់អាវនេះបងណាចា40គីឡូដល់120គីឡូពាក់បានណាបងណាចាស្អាតខ្លាំងខ្លាំងអត់មានទាស់ចាអញ្ចឹងសម្រាប់អាវនេះចាបងចាពាក់ទៅគឺថាស្រួលពាក់មែនតើចាពាក់ទៅគឺស្រួលពាក់ខ្លាំងមែនតើណាបងណាចាយើងចង់ពាក់លក្ខណៈថាធ្វើជាអាវកកបានធ្វើជាអាវក្នុងបែបនេះក៏បានបងណាចាស្អាតខ្លាំងមែនតើហើយប៉ានបកគេពីក្រោយគឺប៉ានធំណាចាប៉ានបកគេពីក្រោយគឺប៉ានធំតែម្ដងចាប៉ានធំតែម្ដងចឹងណាចាប៉ានធំគឺថាស្អាតខ្លាំងតែម្ដងចាស្អាតខ្លាំងខ្លាំងមែនតើបងអ្នកគ្នាចាហើយតម្លៃវិញតម្លៃ5អាវចា75បងតម្លៃលេខទូរស័ព្ទទីតាំងនៅក្នុងតម្លៃឥឡូវចាខ្ញុំទទួលបានតែ10នាក់ឯណាបងចាមានត្រឹមតែ50អាវទេចាចោះជូនបងនៅសល់ត្រឹមតែតម្លៃ5អាវ30ចាំ32តាំងសេវាដឹកតនីអត់ស្គៀបអត់រមាស់អត់ចេញពណ៌អត់បែកព្រួយបងគក់ទឹកគក់ដៃគក់ម៉ាស៊ីនគក់បានម៉ាសេតជាប្រភេទអាវសុខភាពណាចាជាប្រភេទអាវសុខភាពបងអូនអ្នកគ្នាណាចាតនីជូនបងថាមកស្អាតអវ៉ាន់របស់ខ្ញុំយកទៅអត់ស្អាតក្តៅស្គៀបរមាស់បែកព្រួយអត់ស្អាតដូចក្នុងកាលាយតនីដូរលុយជូនបង 100% ចាតម្លៃបងគេ5អាវ30 32តាំងសេវាដឹកគឺជាតម្លៃបោះដុំបងក៏មក10អាវខ្ញុំថែមជូនមួយអាវណាបងណាចាអញ្ចឹងបច្ចៈណាសម្រាប់សេវា10កូពីរៀល5កូពីរៀលចាសម្រាប់សេវាណាបងណាចាតនីទាំងម៉ូតទាំងសាច់កណាត់គឺស្អាតខ្លាំងបងណាចា5អាវ30 32តាំងសេវា10អាវថែមជូនមួយអាវអញ្ចឹងមកអ្នកគ្នាខ្ញុំសូមបច្ចៈចាសម្រាប់អាវរបស់ខ្ញុំមានត្រឹមតែ10អាវទេប្រភេទអាវសុខភាពបងណាចាប៉លាយជាមួយនឹងម៉ុងទីកុយបងពាក់មកដូចអត់ពាក់ឲ្យក្នុងចឹងស្រួលពាក់ខ្លាំងមែនតែនបងអូនអ្នកគ្នាចាបច្ចៈណាអត់អាចឬពណ៌បានទេអត់អាចឬពណ៌បានទេណាសំណត់ចិត្តចាតោះអរគុណ